ប្រុសណែហេឈើយ៉ាងណៃ តាក់ទាញភ្ញៀវហ៎ ហើយបងឆ្ងល់អនឯងនេះចូលចិត្តធ្វើខ្លួនដូចកូនខ្ចីម៉េះ ធ្វើម៉េច ហើយចូលចិត្ត ខ្ញុំមិនស្អាត ចូល ដូច ចិត្តយកសពុតម៉ែមកស្លៀក អូយបងឯងអត់ដល់ដឹងថាខ្ញុំជាស្រីបងឯងជឿឆ្កើឆ្កើចឹងខ្ញុំអ៊ីដឹងគេអៀនណាអៀនស្រាក់ចោលឡូវអញហា អៀនស្អីគាត់លេងប៉ុណ្ណឹងហ្នឹងប៉ុណ្ណឹងអៀន អញខ្វោកឡូវហើយហាបងឯងដឹងខ្ញុំអៀនណាខ្ញុំជាស្រីដែរ អៀនស្អីបងទាំងអៀននេះណែ បងឯងហ៊ានសើចប៉ុណ្ណឹងខ្ញុំជាស្រីខ្ញុំនៅកំមុំមិនអាចសើចដូចបងឯងបានទេ មកនេះ ហើយបបាចិត្តណាបង នៅផ្ទះ ខ្ញុំបាចិត្តរឿងនេះ ថៃ ថ្ងៃមុនផ្លិចខ្លួនដើរដើរដើរធ្លាក់ដល់ណែ ហើយមិនតែមិនចង់ឲ្យជួបហើយឡើយបើជិះចូលចិត្តធ្វើខ្លួនអដេដាក់ចឹងម៉េច សំណាងឯងធ្លាក់ធំនឹងមកធ្លាក់ដល់ដីចប់បណ្ដោយ ទៅចុះថ្ងៃហ្នឹងមិនមើលទៅដូចអត់សូវស្រួលខ្លួន អើយ ហឹមហើយធ្វើស្អីគេអូយឯងលក់នោះកញ្ចុកនេះមនោមិនហ្នឹងថ្ងៃហ្នឹងណាបងមានណាត់ បងអើយ ស្អី អស់នៅ អស់ស្អីស្អីគេ មក មកស្អី អូយបងឯងឈាននេះឈានម៉ែ រំម៉ាស់ស្អីណាហ្នឹង យ៉ាប់ហ៎ ខេញឯងហ្នឹងថ្ងៃ28ឯងមករំម៉ាស់អីថ្ងៃ11ហ្នឹង បាក់ម៉ា អញដាក់អានេះឡើងហើយមិនធ្លាក់ដល់ក្រោមហីដូចឈួតចឹងងាប់ឯងក៏ប៉ិតអស់ហើយមើល អរគុណច្រើន ឡូឡូឡូគ្រូពេទ្យគ្រូពេទ្យឡូគ្រូពេទ្យបាទបាទខ្ញុំពេទ្យមីគ្រូ សង្សារបងមក គ្រូបែកក្បាលឥឡូវដេកមួយថ្ងៃហ្មង បង បាទបាទបាទម៉ឺន អេ អូយ8000បាទបងច្រើនថ្ងៃណា30 40ថ្ងៃយកធ្វើម៉ួយទៅមិនបែកតែម្ដងលែងដេណា សង្សារបងតា បាទបាទអរគុណ ទៅមៀបសួរអនាគតបងថ្លៃឯងហី ណាឃើញមកឯងអស់អារម្មណ៍ញ៉ែបងឯងមកហ่ะ បងខ្ញុំ ជំរាបសួរបង ថយចាញ់អុយសមណាផ្លាក់អៅលើប្រកាប់ទៅដល់លើយឺ អូយមន់លួចមកបានណា លួចឡើងទៅណែលួចលំចោះនេះអូអានេះនាងនេះ នេះហើយ បងឯងទៅទៀតណា អើដល់មក អូយបងឯងជាស្រីឯងកុំធ្វើក្រឹកអន់ពេកមើល មើលមើលសរងកាន់អញញ៉ៃអញញ៉ៃដល់កអត់មានចេះគិតអីមកឯងណានេះដាក់ក្របរំចោលក្តៅ ហើយនំចុកវាមានកម្របហើយនៅតែតដោយឯងវាទាន់មានកម្រប អើស៊ីតើឯងយើងមិនដាក់ស៊ី នេះខ្ទឹមដូចឈួតចឹងនៅលក់នេះកាន់សរងបងប្រយ័ត្នលឹងលេងគូចើមឲ្យប្រាប់ឲ្យហើយ បើថានេះទេកុំឲ្យវាបាក់ព្រៅចឹងដាក់ចានចេះហ្មងទៅដាក់ចេះហ្មងទៅ បែកុំធ្វើបាបបងអូនខ្ញុំពេក តើហើយទៅប្រាប់ម៉ែរឿងអី ខ្លួនជាស្រីឯងតែប៉ិនដើយ៉ាប់ឲ្យឯងលក់អត់តែឯងបាច់លក់បាច់អីឯង តិចច្រឡំថាព្រានព្រៃនាំកូនស្រីគេរត់ទៅមែនទេសិស្សសាលាសិស្សសាលាសម័យអនន្តរិយកម្មដឹងសម័យណាទេចេះទៅទៅសិស្សល្អហ្នឹងខ្ញុំដឹងថាខ្លួនខ្ញុំសិស្សល្អហើយរងថ្ងៃរៀនមិនដែលចេះស្ដីចូលគ្រូអាម៉ាត់ហើយនេះកៅចិត្តនេះមិនអត់ប្រយោជន៍ទេណាយើងអង្គុយរៀនអញ្ចឹងប្រូលដាក់នៅខ្នល់ច្បាស់ចែ ឯងជឿសាកតាមខ្ញុំទៅទៅច្រឡំមកដល់ថ្ងៃប្រឡងគប់សបុតផ្ញើសារមិនបាច់ទិញកៅយិតនេះមកប្រូយើងនៅសាលាយើងនៅនេះនោះទុកនៅខ្នល់នោះពឹបទាញមកនៅទីនេះដល់ពេលឲ្យគ្រូចាប់បានឃ្លោកគ្រូបាយតែលហូតហ្នឹងនិយាយពីរឿងផ្ទះខ្ញុំមានណាស់មានមហាកំពូលមានមិនដែលស្គាល់ពាក្យថាក្រវាគ្រាន់តែមាសមាសពីងអាពីងដាក់ទឹកហ្នឹង6ពីងពេញពេញត្រាំចោលក្នុងពីងហ្នឹងដាក់អំបិលពីលើធ្វើផ្អកមាស បងក្រៀនបងក្រៀនខ្ញុំមកទៀតអី អាកតាបដាក់ភៅឲ្យធំ អញ ណា ចេះថាទេឯងនៅរៀនចឹងចេះមានស្រីចេះស្រឡាញ់ស្រីឯងប្រយ័ត្នខូចអនាគតដល់ទាំងអញឯង សយអាមើលគេមិនលេខគ្រូថៃសភៅអា តិចថាឃើញប្អូនស្រីខ្ញុំតាំងលងហ្នឹង នេះនេះនេះ អីគេអាហ្នឹងអីគេហ្នឹង ឆ្លោះប្រូល អូយបងឯងសបោរបស់ទំនើបប្រើម៉េះ អើឪម៉ែខ្ញុំតិចឲ្យមកកំ pl ែ បានបានណាមើលចុះ មើលមើលតែឃើញបើអញឯង អូយបងពាក់មីបងឯងមានប៉ុណ្ណឹងដែរ អូនអូន ហើយច្បាស់ច្បាស់ច្បាស់ ណា ស្រាតពុតឈឺនូម នេះអត់មានមួយមើលពេលថោកទៀតទេរបស់អញរបស់ល្អ នឹងសុំមើលតិចមើល ស្រាតផុតស្រាតផុតហ៎ អត់ទេអត់ទេអី អីគេ អើយអាហ្នឹងឡើងល្ងឹតបងអើយមើលអីក៏មិនឃើញ អាគ្រឿន ហ៎ កង់កង់ណាគេ កង់ កង់ណាគេកង់កង់ឈើឡើងកង់ណាពោកង់ណាគេ កង់គ្រូកង់នេះគ្រូ វាមិនដែរកង់ណានៅលើមេឃទេ ហ่ากង់អញ ហើយ អើចោលបដអត់ដោយអេអេ មើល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 មិនចោលទេឪអញហ្នឹង គេថា អើចោលឯងមកបដកអញទេ មើលមើលមើលអូមែនទេមកឪអញឪអញខ្លែងខ្លាយហ្នឹង បងគ្រឿ អញសុទ្ធនៅផ្ទះ អាហ្នឹងមួយម៉ាន ហ៎ អាហ្នឹងមួយម៉ាន អានេះ370ដុល្លារ អូយបងពាក់មីមានប៉ុណ្ណឹងដែរយករបស់គេប្រើអត់មានរបស់ប្រើទេ អាហ្នឹងមិនចេះថានេះឪវាមានលុយមានកាក់ដែរមិនដែលឃើញទេឲ្យកូនមកកូនដៃទៅទេខ្លួនទៅទេអញចង់កបោបធំកបោបធំចង់សភៅសភៅចង់អានេះអានេះអញស្រួលឪអញចង់ទៅអីក៏បានដែរព្រោះអញ ហេហេបងពាក់មីឯងខ្ញុំឆ្ងល់ណាអត់មានរបស់ទំនើបប្រើដូចបងបងបងគ្រឿនទេបងគ្រឿនមានរបស់ទំនើបប្រើច្រើនណា ខ្ញុំឯងថាមានអូនស្រីម្នាក់ទៀតហ៎ មានស្អាត មែនណាហេអញមកអញចោលជុំអញកុំអាននេះ ឈប់ឈប់ឈប់អានហ៎អញអញយកលេខអូនក្នុងមួយសិន អរេចង់និយាយរឿងឪអញនេះ អញអញយកលេខទូរស័ព្ទសិនមួយសិន អញថាចង់និយាយរឿងឪអញនេះឯងទៅទៅដល់ណាទៅកាត់ទៅណា ដឹងហើយអញនិយាយរឿងទូរស័ព្ទតិចទៅមើល ឪអញហ្នឹងមែននិយាយមែនតែមើលអត់ដល់ទិញរបស់អញប្រើមើលទិញរបស់ចឹងចឹងអញ នេះអញនេះមើលមើលមើលរូបអញ គេ នេះ គេប្រើសិតតែអីណាណែលយ មែនឯងល្មមអញទៅពេលលើពួកឯងទៅចាញ់អារម្មណ៍ថា ឪឯងឯងល្មមកែប្រែគាត់ចេញទៅ ខ្ញុំមកដើរមួយគាត់យូរហើយថ្ងៃណាក៏ថ្ងៃឃើញកាកាន់អាអិនចុច7ហ្នឹង ហេតោះបួលអញវាយមួយស្មើហ្មង ហ៎ហើយបាយទៅឪឯងមិនបួលអញណាជប់គុកឯង លេខប្អូនខ្ញុំ ទេទៅ បងឯងតូចចិត្តធ្វើអីចង់ ឡូ មែនទេនិយាយមែនគាត់ណាដូចដូចយកចិត្តទុកដាក់ខ្ញុំឯងយកចិត្តតែប្អូនស្រីខ្ញុំឯង ខ្ញុំបាននេះគ្រិននិយាយ ចា តូចចិត្តធ្វើអីបង អាឡូ ចា ហ្នឹងហ្នឹង ប្អូនខ្ញុំ អឺនាងអីនាង ចាសួរឈ្មោះខ្ញុំមែន ហ្នឹងហើយនាងមកអីគេ ខ្ញុំឈ្មោះស្អែម អឺអេ អើយកមកវាស់គ្នាទៅអាយកមកវាស់គ្នាទៅ នាងនាងអូនអូនចែកខ្ញុំចែកខ្ញុំហ្នឹង ចាចាចាហ្នឹងហើយ ហើយអាយុម៉ានអី ខ្ញុំ9 10 ឲ្យឲ្យយកនំបញ្ចុកមកយកនំបញ្ចុកមកហូបមក កុំមកមកមុនញ៉ាគិតមើលໄວឆ្ងាយមើល អញចេះមានសង្សារអញគ្មានសង្សារមិនបាន អើយកមកសង្សារដូចអញមិនទេខ្លាចយកវាមកយកមកចាក់ម៉ែ អេសំលេងនេះសំលេងណាស់ស្អាតហើយអឺចង់សួរថាអ្នកនាងមុខដូចអីគេមុខដូចគេដូចកណាគេតួ ស្អាត កុំណា ជាងខ្ញុំទៀត ខ្ញុំមើលសុកផ្សៃឃើញហើយ ហ៎ សុកផ្សៃ មកដូចសុពិសី សុកពិសីប៉ុន្តែនោមឈើឯណាអញគាត់ឲ្យច្បល់ឯងទេឯងយ៉ាត់ជ្រុលខ្លួនអញប្រាប់ឯងទៅ អាឡូស្អែមអូន ចាចាបង អូនឯងលក់អស់នៅលក់នំបញ្ចុកអស់នៅ មកមកអញសុំជុំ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  អូនឯងមកជួបគាត់តិចទៅ ជុំ គាត់ សុំជុំម៉ាត់មើល នៅណែនៅណាបង ឥឡូវនាងនរករាប់ណាក៏មកលោក អានោះគេឆ្លើយមែន តែមកឆ្លើយមក នេះបាញ់អាទៀតយកឯងអញឲ្យគេឬឯងនោមឈរឡើយ សំដីលុយអាលុយ ខិចបានញ៉ែប្រុសឡើយ យកអាថង អត់ឆាប់ទៀតណែម៉ែអាស្គាល់ឪឯងជាឪឯងដាក់ទូទួលឡើយ បីក្បាលហើយ ណា អេអាឡូអូនបងតាបង ឥឡូវអញនិយាយមកអញមក ណែ ឥឡូវចេះអូនណា ហៅមកបង ឥឡូវអូនឯងមកជួបបងនៅកន្លែងមុខសាលាបន្តិចមកថ្ងៃហ្នឹងបងសម្រាប់ចេញលេងចេញមកមួយផ្លែតមក តិចទៅតាំងលងហ្នឹង នឹងដុំណាបង មុខសាលាមុខសាលាកន្លែងក៏លក់ដូរកន្លែងខោបអីហ្នឹងណា ចា សុំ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  អំណាចជួបហ៎ហើយនិយាយអាក្រក់ក្រក់បាក់ទឹកចិត្តគ្នាហើយ អញព្រោះមួម៉ៅឬឪអញហ្នឹងឯង មនុស្សពងអាយុ18 19 ឪអញចាំឲ្យទៅកាត់កាលអញហើយមើល អើអូនអូយលោកតាន់អស់ហងមក ស៊ីរហើយស៊ីរ ឲ្យលឿន ស៊ីរហើយសុភាពនារីដែលខ្ញុំប្រទាំង គេមានបាត់គេច្រៀងអី អូនស្អាតខ្លាំងណាស់ គេមានបាត់គេច្រៀង បាននឹងអាបចាប់ជាតិ អូនសំលេងមិញសំលេងមិញហ្នឹងមែន ចាហ្នឹងហើយជាខ្វៃឡង ព្រះពុទ្ធព្រះធម៌ បងឯងក៏ស្អាតបងប្អូនខ្ញុំឯងផ្ទាល់ចឹងអត់សូវស្អាតទេបងឯងយកអានេះអាកៅយឹតនេះប្រចាំមិនស្អាត ងាប់មុខមុខអាក្រក់ជាងខ្វះអាជីមទៀត ឯងនេះ អើបានបានបានទេទៅទៅញ៉ាំចូលសាលា អានេះបើសិនថាដេកបុករងរូងពោះវិចពោះវិចអត់ហ៊ានចាក់ទៀត ណែបងជឿឯង នេះនេះនេះញីរឿងមួយបើថាមីនបំរុងខ្ទុះយកដាក់លើមីនមីនស្អុយនេះ បងបងអញជួយស្រឡាញ់គេតែគេអន់បងបងឯងចាំសុំប៉ាបងឯងទិញរបស់ទំនើបទំនើបមកទៀតចែកពួកខ្ញុំលេងផងបងសាមីគាត់ ប៉ាខ្ញុំមកចង់កំងបានម៉ូតូតូចង់បានឡាន និយាយនាំក្អៅឲ្យអញណា ដូចនេះចប់ឲ្យឪឯងមិន អញអញប៉ុណ្ណាប៉ុណ្ណាដឹងតិចអីអញលេងទេ បង គេសា iPhone គេសាអីអញ iPhone 5ទៀតហ៎ ជួយចង់មកបាទឲ្យអញអប់ បងបងឯងចាំសុំលុយប៉ាបងឯងទិញអានេះមួយមកទុកឆ្លោះពីរនេះឯង អូតែទឹកស្ល តើ ខ្ញុំខ្ញុំទៅផ្ទះវិញខ្ញុំខ្លាញ់ម៉ែខ្ញុំរករឿងណា អញអើ ណែស្រងបងនៅណាឆ្លៀកទៅផ្ទះវិញខ្លាញ់ម៉ែស្ដីឲ្យ ស្រង បាត់បាត់ហើយ តាមទៅហ៎ បងឯងស្អែកអូរបស់ទំនើបទំនើបមកលេងមកដើរលេងខ្ចីតែរបស់គេប្រើអន់ អរគុណហើយដែលបាននាំប្អូនស្រីដ៏ស្រស់ស្អាតជួបខ្ញុំ ចាំមកមកនិយាយអើបង ថាអូនមួយ អត់ទេ មកពីខ្ជិលទៅផ្ទះលួងអស់ចៃឆ្កែស៊ីដង លេងអូនឡងដេកអូនដេកដេកជប់លេងឡូបងគេញ៉ៃអូនឯងតិចទេរកប្រុសអឺហើយថ្ងៃក្រោយពេលបងជួបឯងជប់នាំមានរក់នោះមកអីស្អីគេខ្ជើមនោះបានណាអូនណាដេកហើយអឺដឹងហើយគេដឹងហើយអូបានបានហើយចូលមកលេង អើយមាត់នឹងងាវម៉ោងម៉ាត់10ហ្នឹងឯងលោកអើយទៅមួយអ៊ំរាល់ថ្ងៃស្រួលដែរគាត់មានឲ្យធ្វើអីទេព្រលឹមឡើងទៅសាធ្វើម្ហូបលាងចានបោកខោអាវមើលនេះមើលនោះជុំវិញផ្ទះស្រោចផ្កាបោះមុងភួយហើយបងស្មននេះអត់ទាន់ងើបទៀតនេះគេងគេងដល់ហើយអ៊ំមកដឹងទិញឈើអីទេឡើងឲ្យលងទិញប្រហែលឆ្នាំអត់ព្រមប្រាប់ខ្ញុំថាឈើអីទេអ៊ំលាក់លាក់ខ្ញុំជូតឡើងឲ្យលងព្រិលហើយនេះអូយឲ្យលងឲ្យលងមែនតើហើយធំទៀតណាអូខាងនេះទៀតលោកឯងតាកប៉ោងអូយលងណាស់លោកអើយអូខាងនេះទៀតជំនាញផ្ទះអូយអ៊ំទិញទិញរូបចម្លាក់ច្រើនទៀតណាអ៊ំណាអើយអ៊ំក្រមកវាធ្វើការទៀតណាបងគេងគេងដល់ហើយ អេដល់អេ ចា យកកថោបងឈឺនោមនេះបង អូយបងឯងងើបនោមទៅអូអ៊ំ អឺ អ៊ំមកវិញណា មកវិញហើយអីមិនដេកមួយឯងចេញពីធ្វើការយូរ ខ្ញុំចេញមកដាំបាយស្លឆ្អិនទៀតទៅតែបងខ្ញុំមកហ៊ានដាស់បង អឺ មិនអ៊ំអស់កម្លាំងហ៎ អស់កម្លាំងធ្វើការវាច្រើនមកតាមផ្លូវឥឡូវជិះអឺកូនចេះបានកូនមួយនៅពៅចុងក្រោយចុងទឹកហ្នឹង អើ បងមេសួរបងអីចាតន់គាត់តន់ងើប បងតន់ងើបទេ អាអត់ចិត្តហ្នឹងអានេះដេកដេកតង ខ្ញុំមកពីរៀនវិញអីគាត់តន់ងើបទៀត ហើយអីបាយទឹកអីមិនអី អឺឆ្លោឆ្អិនណែអ៊ំ អើបើថាឆ្លោឆ្អិនអីកូនឯង ទៅមួយទឹកមួយអាងញ៉ាំបាយ ចា ថៃទៅថៃយកឲ្យស្ដាប់គាត់ជួយស្បាកុំ ថៃហ្នឹងអ៊ំ បងថៃហ្នឹង អានេះវាដូចថាវាក្រដេកពេកថ្នាក់ម៉ោងមិន10 2 10ថ្ងៃត្រង់វាមិនទាន់ងើបផង ប្រមើហ្នឹងអ៊ំ ដឹងប្រមើដឹងអីបន្តិចទៀតសង្សារឡប់ដឹងទេ អ៊ំខ្ញុំទៅរៀបចំបាយទឹកណា រៀបចំបាយកូនណា តើអូនទៅមួយទឹកអញញ៉ាំបាយ តែសិនណាបង ខំប្រឹងរៀនសូត្រកូន ឲ្យតែលឺសូបាយแล้วក្រេះមុនគេឡើយ មកមកទៅមកមកនេះអើមកមកហើយ ម៉ោង2:10ឡើយហើយ ចឹងនោបនោងើបនោមសាសិនណា អានោមសាទៅតែលងក្បែរពីងហ្នឹងហើយបាទបាញ់ឆ្វាយចក្រោយចំតាណោះតាnó còn bằng kịch rồi rồi lược ấy mua về cô nó về miên chặt đấy mưa rồi nhom mà ngày vừa ca phong màu vinh ca nghiệp kìa về rút vinh màn về mưa khơi lợn អូគ្រូប្រុសប្រាំងសន្តិសុខគេរៀបចំផ្ទះ សន្តិសុខ អឺអើយាយបានហើយពួកនឹងរឹងក្បាលដូចដែកចឹងហ្នឹង អើយឯងឈឺតិចតិចផង តែពួកឲ្យយកមុខគាត់ធ្វើយកមុខឯងជឿបង ណែ អត់ ម៉ោង7:01ឡើយណាកូន ណែនឹកបងអត់ជិះជិះអូនជិះជិះបងបងនិយាយមួយតដប់សិន ទៅដប់ខឹងអញណាអូហេណា និយាយគ្នាអី មកជួបតិចមកជួប អត់ជួបទេឯងចេះនិយាយភាសាអីគេឯងស្រែស្រែហ្នឹង យីស្រែស្រែចាំក្បាលឯងតាំងតូចដល់ប៉ុណ្ណាស្រែស្រែ ឯងនិយាយមួយចងាន់រឿងធေါ်រឿងអាណឥឡូវអូនអាចារ្យបុនខ្មោចហ្នឹងជួបតាហ្នឹងដល់មានអ្នកងាប់ ជួបអាចនិយាយមួយម៉ាត់ទេ ថាមិនបាច់ទេ និយាយតែមួយម៉ាត់ទេ មិនបាច់ទេ អញចុះមកតិចលោមនាងអើយអាណិតសំវឲ្យកូនខ្ញុំដេកតិចទៅនាងតាំងពីយប់មករហូតដល់ថ្ងៃត្រង់នេះនាងឯងឲ្យកូនខ្ញុំដេកតិចទៅ ឡអូនសាប៊ូអូនអើយអឺអត់ងើបនោមប៉ុន្មានដងហើយបងនោមម្ដងហើយ មីងើបមកកូនណែ តប៉ែសន្តិសុខគាត់ដែរមើល ណែកូនឯងមិនក៏មើងងាយឪម្លេះ ឡ នេះងើបមកងើបមកនិយាយគ្នាតិចកូន មកសួរ មកងើបតិច មកសួរ ហើយងើបតិចមកអញនិយាយអញមកតិចទេ ឯងតិចឯងខ្ញុំក៏អត់ ខ្ញុំដែលឡា អូន មកចាញ់មកអោបអោបបាត់មុងភួយឲ្យកូនកូនមានឪពុក និយាយនិយាយបងឲ្យគេរៀបចំបន្ទប់ផ្លែត ហេហេហេនេះជួយអញចេញតាមណានេះហេចេញតាមណានេះជួយអញ អត់អត់អត់ឯងមើលឆ្មាកដុលអត់ អើយអញភ័យណាស់ អញឆ្មាកដុលតា អញដែលបាត់មុងហ្នឹងឯងហូបាត់ចេះសោះណែឥឡូវឲ្យសួរកូនឯងមក មកឈរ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 ខ្ញុំបាត់ឲ្យមើលឈរខ្ញុំបាត់ធ្វើលេលើលេលើ អាយើ ជួយបាត់មកបបមក បាត់ទៅណា អូហេហេហេខ្ញុំតុកតាចឹងហី អើយអញខប់ហេ ឲ្យយកចេញទៅថប់ទៅហើយមើលគាត់ហើយមកធ្វើឲ្យគេចឹងហីអឺអឺមកធ្វើឲ្យគេចឹងអឺបាក់ដៃក្មេងហី អើយ លីលីកំខឹងណាលីលីចំប៉ារកប្រឲ្យ ទៅតុកតាវាសំខាន់ជាងឪទៀត ណាឪឯងនឹងដែរដេកអោបខ្ញុំហីដែរលេណែណែ អញមិនដេកអោបឯងកើតបើឯងមកយំយំនិយាយទូរស័ព្ទអត់ឈប់ផង ដេកក៏បានដែរឯងស្អុយបរិយងោង មកធ្វើការឯង ពុកមានដេកក្បែរឆ្កាឆ្កែនោមដែរចាំមើល ឃើញទេអញចេះតាំងយូរតែអញចង់ដឹងមើលឯងបត់កើតអត់ មិនបត់ចឹងទេ ណែឥឡូវកូនឯងអាម៉េចប្រហែលថ្ងៃដូចជាឌឺឪដល់នេះ ឌឺឯង ចង់បានអី អីចង់បានអីឪឯងមិនដឹងខ្លួនទេរាល់ថ្ងៃហ្នឹងដែលដេកគិតមើល អី ឪឯងធ្វើឪគេស្រឡាញ់កូនអត់ស្មើ អា យូរយូរទៅខ្ញុំមិនបានស្មើក្អ៊ីតហ្នឹងខ្ញុំសម្បត្តិតែក្អ៊ីតគាត់មកនៅជាមួយតែឯងដែលគិតខ្ញុំទេដែលគិតខ្ញុំទេមើលទូរស័ព្ទខ្ញុំប្រើមកអីគេហាតែឯងមើលអីគេនេះ អាហ្នឹងល្អហើយភ្លើង7ថ្ងៃឯង អឺខាប់អឺខាប់អឺខាប់ 7 8ថ្ងៃប្រើតែអាហ្នឹងតា កូនគេសិតទូរស័ព្ទទំនើបទំនើបសិតតាអីណែស្អីគេអាគ្រឿននេះគឺសិតតាឪគឺទិញឲ្យសិតអាស្អីអាឆ្លោះមើលគេឈ្នោមកចូលឲ្យឯងស្អីគេឆ្លោះមកឆ្លោះមើលទំនើបឯងមើលឃើញផង ចាំមើលរាល់ថ្ងៃនេះ ហើយមើលនីឡាមើលអេកូនចេះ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  អូ នរៀនសូ ឯ ត្រ ងនេះបងគេដេកស្អុយងោង អើបើកូនឯងដេករហូតដល់មានងើបមករៀនសូត្រអីស្អី អាបើងើបមកគ្មានអីធ្វើគ្មានអីគេ វាមិន សំណាងចេះសង្សារខ្ញុំចេះអត់នាំខ្ញុំទេគាត់កំដរជីវិតនេះបើតាមដល់កំណត់ឲ្យឯងហ្នឹងងាប់បាត់ ហើយចុះតាំងពីមុនមកអញអត់កំណត់ឲ្យរៀនមែន ឲ្យរៀនដែរបើតែរៀនវាចំណានបាក់ទឹកចិត្តដែរយល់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 ពីបាក់ទឹកចិត្តទេ អញអត់យល់ អត់យល់មិនអូភ្លើភ្លើចឹងយើងស្រឡាញ់កូនមិនស្មើស្រឡាញ់ក្មួយជាងកូនទៅពេលចេះកូនបាក់ទឹកចិត្តអីងាច់សាស្រងចោលដល់ខ្មាស់គេឡើយពួយអាណានេះ ឪមិនដែលស្រឡាញ់អ្នកណាខ្លាំងជាងអ្នកណាទេកូនណា អេឯងធ្វើចឹងធ្វើកូនឆ្លើយកុំខ្ញុំសុភាពណាកុំខ្ញុំដឹងពធកាត់ឡើងដោយធម៌បានមកដោយធម៌ បានដោយធម៌ទេម៉ោង2 10ថ្ងៃត្រង់តាមងើបរហូតហ្នឹង ពេលឯងធ្វើឲ្យកូនធ្លាក់ទៅកន្លងនរកអវជ័យចឹង ចាឥឡូវកូនឯងចង់បានចង់ធ្វើអីមួយមកឲ្យមានមុខរបរសម្រាប់រស់មក ឥឡូវឲ្យលុយខ្ញុំ200មកខ្ញុំយកទៅរៀនមុខជំនាញ ជំនាញអី ជួលជួលទូរស័ព្ទនិងហាត់ក្មេងរៀនហ្គេម Angry Bird អើបើជួសជុលទូរស័ព្ទដូចមួយយ៉ាងដែរព្រោះអីមនុស្ស ជួសជុលទូរស័ព្ទឥឡូវខ្ញុំយកជំនាញរបស់ខ្ញុំចឹងហ្មងបើខ្ញុំមកបកកែខាងទូរស័ព្ទចឹងឲ្យខ្ញុំទៅទៅទៅទូរស័ព្ទចឹងហ្មង ណាតែរៀនសូត្រណា អើទៅឲ្យលុយគេនេះគេរៀនទេមិនដូចឯងពីក្មេងណា អញ និយាយបានបដៅបានតមាត់កូនប្រប៉ែ អញលុយហ្នឹងអញទុកបងថ្លៃទឹកថ្លៃភ្លើងគេទេណា ឲ្យមក គង់ដើររយ កូនឯងចុះត្បិតត្បៀតត្បិតត្បៀតនោះក្អៀតចុះ ដែលឲ្យអីអូនទេហ៎ អីកាមុនមើលការចូលឆ្នាំគឺឲ្យវា20000ម្ដង អើ20000ហ្នឹងនៅទៅរៀនណាកូនណា ច្រើនណាឯងតែញ៉ែញ៉ៃទៅមើលទឹកស្ពានដូចច្បាស់យ៉ាឃើញខ្ញុំមិនដែរទៅនោះ ចាំឪរៀបចំទុកឲ្យ អេអេដៃធ្ងន់បែអើហ៎នេះអត់អ៊ីតបោកផង អើល្អណាស់កូនក៏អាវស្រាតចោលឲ្យឪយកទៅបោកឲ្យវាសំណាងដែរបានកូនប្រកបដោយធម៌ មិនក៏ឯងធ្វើមុខស្មឿកអញ្ចឹងហ៎ខ្ញុំពិបាកចិត្តប្រពន្ធភ្នំនេះអត់ជួយគិតគ្នាទេអីបាននៅស្ងៀមស្ងៀមហ្នឹងហ៎ មើលខ្ញុំមកអត់ពិបាកមែនក ូនឯងកូនឯង អត់កូនក៏ពិបាកអាចដល់ប៉ះមួយឯងក៏ពិបាក ឥឡូវនេះខ្ញុំវាពិបាកចិត្តរត់តែធំទៀតមួយថ្ងៃមួយថ្ងៃនៅតែក្នុងបន្ទប់បិទតែទ្វារបន្តិចទៅស្រែកទឹកស្ដាច័ន្ទទៅបន្តិចទៅអូនសម្លាញ់តិចទៅបិសាចបិសាចឯងដែលស្មានតែខ្មោចមែនភ័យចិត្តងាប់ណាខ្ញុំណា ថ្ងៃមុនវាខ្វៀលគូក្រោយផ្ទះហ្នឹងខ្ញុំស្មានថាស្នេហាជាមួយអ្នកណាទៅដល់ចំបៃអូនអូនចំបៃហេតុអ្វីបានជាអូនមិននិយាយរកបង ទៅដល់គោសោះ មេគូឯងមីកាចាស់ហ្នឹង អឺឥឡូវហ្នឹងអាម៉េចនេះអា គាត់អាម៉េចទេឯងបើកូនអាយ៉ាងយ៉ាងហ្នឹងខ្ញុំបើថាកូនអាម៉េចអាម៉េចទៅខ្ញុំងាប់មុនវា អីឯងឯង ព្រោះកូនមានមកគ្រាប់រកស៊ីរកថ្ងៃដើម្បីតែកូនឲ្យដល់តែកូនអញ្ចឹងខ្ញុំដឹងពឹងអី អើពឹងអីវាមានមកពីឯងហ្នឹងយកតែមួយមិនព្រមយកពីរ ខ្ញុំថាយក3យក3ឯងថាអត់ទេមួយហ្នឹងឯងទ្របផុតទ្របមូល មកបន្ទោសគ្នាម្នេះវិញវៃខ្ញុំថាថាទៅទៅតាមដំណើរ ទៅណាទេឯងក្បៀតជាប់ អើឯងទៅបៀតឥឡូវកុំនិយាយឲ្យរឿងលេងសើចខ្ញុំមិនលេងសើចជាមួយឯងទេ ខ្ញុំមិនចង់លេងសើចទេប៉ុន្តែបើសើចធ្វើអាម៉េច ពិបាកចិត្តអារឿងកូនឥឡូវគិតអាម៉េចជាមួយខ្ញុំហ្នឹងគិតម៉េច ឥឡូវចេះខ្ញុំវាមិនទាន់ដឹងថាវាឈួតឬក៏ជាវាជន់ពេគេក៏អាម៉េចទេណា ហ្នឹងហើយ ឥឡូវយើងលោបចាំមើលវាមួយសាទៀត អឺឯងមានលឺហ៎មានលឺស្អីអត់អូយខ្ទេចអស់ខ្ទេចក្នុងផ្ទះហ្នឹង លាក់សិនវងពងវាយមួយយៈងាប់ទៀត អូយងាប់ហើយមក មើលបែកបែកបែកទូទួអស់ហើយហ្នឹង កុំអត់កុំអត់កុំអត់តាមើល ម្ចាស់ដីលោកអើយគុណពុទ្ធគុណមធម៌គុណមសង្ឃសូមជួយឲ្យខ្ញុំបាទបានចេះលេងកុនចេះសម្ដែងរឿងឲ្យខ្ញុំបាទលេងទៅល្បីឲ្យខ្ញុំបាទនឹងចេះសម្ដែងធ្វើឈុតយំឈុតសើចឈុតបដាល់ឈុតវាយឲ្យខ្ញុំបាទបានល្បីឈ្មោះក្នុងសិល្បៈផងលោក បងឯងបងបងអានេះគេអានថាម៉េចទៅខ្ញុំ អូកុំអាសួរកុំអាសួរជួយជួយលេងបងមួយឈុត អត់ទេខ្ញុំប្រញាប់ទៅរៀន ជួយជួយធ្វើម៉ែមួយឈុតបងធ្វើកូនបងបងធ្វើកូនហើយអូនឯងធ្វើម៉ែអ្នកម្ដាយ អូយថៃហ្នឹង អ្នកម្ដាយ ញ៉ាំទៅរៀន ទៅគេបាបកូនអ្នកម្ដាយ ខ្ញុំប្រាប់ម៉ាក់នៅឯង បងបងកូនចោលឲ្យអ្នកម្ដាយដល់កូនបង ខ្ញុំប្រញាប់ទៅរៀន អ្នកម្ដាយអត់ទេអត់ទេ ខ្ញុំប្រញាប់ទៅរៀន ឲ្យចុះក៏លេងបងមកឈុតទៅ អត់ទេខ្ញុំប្រញាប់ទៅរៀន ឥឡូវបងធ្វើម៉ែធ្វើសង្សារក៏បានដែរ បងឯងរងថ្ងៃអញ្ចឹងរហូតហ្នឹង ហានីហានីប៊ូគូហានីអូនបងស្រឡាញ់អូនហានី ថ្ងៃថ្ងៃក៏ឈួតអ្នកឯងអញ្ចឹង អូចាំមើលតែអញល្បីទេដឹងហើយហឺចាំមើលតែល្បីហ្នឹងពាក់មីល្បីចាំមើលជីជីអីអូជួយមិនបានទេអូអូគេបាញ់មក អូ ចុកណាស់ ឯងអានេះត្រូវអំពើគេពិតប្រកបហើយ ឯងមិនគួរតែសម្លាប់យើងទេអូ អានេះសាសនាគេឯង យើងត្រូវតែសម្លាប់ឯងអាចង្រៃ អេធ្វើស្អីហ្នឹង អើយអាម៉េចឲ្យកូន ខ្ញុំបាត់បាត់ជៀន មែនតើឲ្យឯង ខ្ញុំថា អានេះជន់ពេគេហ្ម បើ ង វាមិនជន់ពេក៏ត្រូវបោះគេដែរចោះលោកអើយអ្នកណាគេមកធ្វើកូនខ្ញុំនឹងលោក មានតែមួយគ្រាប់ផងលោកអើយលោកមិនក៏ធ្វើបាប គ្រាប់មិនពីរគ្រាប់ប៉ុន្តែប្រុសតែមួយគ្រាប់ ឥឡូវនេះគិតតែមិនចេះឯងឲ្យវាឲ្យដឹងឲ្យច្បាស់ណាមានតែពិសោធន៍ម្ដងទៀតទេបើសិនជាកូននឹងវាអាម៉េចអាម៉ានចូលទៅមើលគ្រូណាតាមខ្ញុំណាខ្ញុំប្រាប់ឯងកុំកុំកុំនៅស្ងៀមឲ្យសោះ អាឥឡូវលំបសោតឥឡូវឯងឯង ខ្ញុំខ្ញុំទៅរៀបបាយឲ្យវាហូបនៅហ្នឹងឯងឯងនៅហ្នឹងឯងហៅកូន ដឹងអ្នកណាក៏ធ្វើអំពើកូនខ្ញុំនឹងលោកហើយធ្វើយកធ្វើអីធ្វើយកធ្វើអីចង់បានអីក៏មិនប្រាប់ខ្ញុំមកធ្វើកូនខ្ញុំនឹងអើដាក់នឹងហើយពាក់មីកូនអើយ នាងអូន បាយកូន ហូបបាយកូនពៅ បាទម៉ែ អើញ៉ាំបាយ កូនប្រុសនេះឪពុកកូនបងតែកូនឯងញ៉ាំបាយទៅណាពុកទៅប៉ុនគេចង់ភូមិនោះ បាទបាទពុក ដល់យប់ជ្រៅបានមកវិញ បាទសុខសប្បាយតាមផ្លូវម៉ែពុក អាមើលគោមើលអីហ្នឹងណាកូនណាមកមកឲ្យវាមក អើមើលជ្រូកហ្នឹងដាក់ស្មៅឲ្យស៊ីផងកូន មក បាទ មក អរគុណអើយបាទ លោកមើលណាចាំលោកមើលចាំមើលអានេះស្គួតទៀតឥឡូវ ទៅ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  ហ៊ុយឧទាហរណ៍ឈុតស៊ីបាយប្រពន្ធយើងធ្វើម្ហូបអត់ឆ្ងាញ់យើងប្តីយើងត្រូវធ្វើម៉េច គួយ ហាហើយអត់ទីណាហាអញឲ្យលុយធ្វើមកហូហាមើលឯងបាននឹងឯងធ្វើសឹកអត់មិនធ្វើអត់ទៅហាអញប្រាប់ឲ្យហើយអញប្តីអញទុកដល់កមកលើអញណា ទេដែរ ហើយស៊ីដែរស៊ីចាស់ស៊ីចាស់ឯង ឯងអើយ អញណា ឯង កូនទៅមើលអើ កូនកូនមានតាមានតែមកគ្រាប់ឯងអើយ ពុកមានអីខ្ញុំខ្ញុំយកទៅពេទ្យឯងអត់ទេពុកពួកឯងទេ កូនទៅពេទ្យ ទៅពេទ្យខ្ញុំមិនអីទេខ្ញុំមិនអី ពេទ្យទៅ យកទៅពេទ្យកចលឹកថាខ្ញុំមិនអីទេ នេះអត់អីមិនឈួត ទៅថា ខ្ញុំមិនអីទេ ហេត្រូវបោះគេណា មិនត្រូវអីខ្ញុំ ហេត្រូវបោះគេហើយ ថាអត់ទេ តើឯងត្រូវបោះគេហើយកូន ខ្ញុំមិនឈួតទេព្រោះថាខ្ញុំឈួតអី យកទៅខ្ញុំយកបាយ វាត្រូវបោះគេហើយឯងមក ថា ទៅពេទ្យ ខ្ញុំមិនឈួតទេ ថាទៅពេទ្យជាមួយអ ថា ញ ខ្ញុំមិនឈួតទេម៉ែខ្ញុំមិនឈួតទេម៉ែ សម្រាប់ទៅនៅអូនណាអូនតំបងផាត់មុខឲ្យអូនឯងណាអូនឯងចាក់ទេអូយកូនខ្ញុំយំហើយកុំយំអីណាកូនណាប៉ាចាក់ទូតខ្លួនឯងឡើងហើយប៉ាប៉ាចាក់មុខអាញ៉ាំញ៉ាំប៉ាច្រកថ្នាំប៉ាច្រកថ្នាំមកកូនអញផាត់មុខអូនអញឲ្យស្អាតអញនេះអញធ្វើអញធ្វើឲ្យហើយណាមាត់មាត់មាត់អេមើលអញផាត់មុខឲ្យឲ្យកុំធៀមមើល អ មើលអញណាហេអបហើយបាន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 ហេចឹងអញចឹងអញលេងអញចឹងអញអត់ទៅអញ អេទៅមកទៅអត់ទៅ យ៉ាអញបាញ់អីឡើងឲ្យខោอ่ะ យើងនឹងរំលោភនាងឯង អូយកុំរំលោភខ្ញុំកុំរំលោភខ្ញុំអូយទៅផងកុំរំលោភខ្ញុំ យើងរំលោភបានសម្រេចហើយ អាចង្រៃហើយរំលោភអញផងអញនឹងរំលោភឯងវិញ កុំរំលោភខ្ញុំកុំរំលោភខ្ញុំឡើយទៅឡើយឡើយខ្ញុំឡើយខ្ញុំឡើយខ្ញុំឡើយ តា បងដឹងហ៎ យ៉ាយ៉ា ចាលោកគ្រូ ឯងមកយ៉ាយ៉ា មកជំរាបសួរលោកតា ឯងដល់នៅផ្ទះឯង ពីរអ្នកនេះសិនអ្នកឈួតដល់ហ្នឹង ឯងនៅផ្ទះទៅទីណាចាន់អូនទៅទីណាចាន់អូន ហេចូលចូលសារាងចូលចូលចាក់ខ្លាំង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 ពីរអ្នកហ្នឹងចាក់ អ ខ្លាំង ត់អីអត់ អូជប់ជប់ជប់ លោកម្ចាស់ ចាក់ចាក់ខ្លាំងចាក់ខ្លាំងមកមកមកចាក់ខ្លាំងចាក់ខ្លាំង លោកម្ចាស់លោកម្ចាស់ខ្ញុំ ហេ លោកម្ចាស់ ចូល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 ចាក់ខ្លាំងវា បងប្រុសបងប្រុស ហេចូលចូលចាក់ខ្លាំងចូលចាក់ខ្លាំងឃើញទេអូអើយដល់ អឺ តបថ្ងៃសបាយផងបាក់ចិត្តផងរឿងពួកហ្នឹង ខ្ញុំសួរលោកគ្រូមួយបានអត់ បាទសួរ ពួកគាត់បកលចរិតមកពីមូលហេតុ គាត់ដោយសារប្រើប្រាស់គ្រឿងញៀនច្រើនពេក ចា ដល់ពេលចឹងធ្វើឲ្យខូចប្រព័ន្ធប្រសាទហ្នឹងឈួតមើលមិនជាទេយល់ទេ ចា បាទ អណេះលោកគ្រូកន្លែងលោកគ្រូហ្នឹងការចំណាយលើបាយទឹកហ្នឹងមួយខែអស់ប្រមាណ អូមួយខែក្នុងមណ្ឌលរបស់ខ្ញុំនេះប្រហែលជា3លាន អូប៉ា កូនស្រីណា បាទតាំងកម្រិតស្រាលនិងកម្រិតធ្ងន់ ខ្ញុំបរិច្ចាគលុយផ្ទាល់ខ្លួនខ្ញុំផ្គត់ផ្គង់រាល់ខែ អូបាទអរគុណបងណា ហើយ បើចឹងខ្ញុំជើញបងទៅមើលមួយកន្លែងទៀតគឺកម្រិតស្រាល អូមានមួយកន្លែងទៀត បាទ លោកគ្រូ មានកម្រិតស្រាលនិងកម្រិតធ្ងន់អញ្ចឹងជើញចេញបងហើយណានាងជើញបាទ ចាលោកគ្រូ កូនស្រី ចា ស៊ីស៊ីនំប៉ាវអត់ស៊ីអត់នំប៉ាវណាហ៎អញអញដាក់ក្បាលមកនំប៉ាវហ៎ចង់ស៊ីនំប៉ាវអញមែនហើយ ដូចឈួតចឹងអានេះ ហែងហែងនឹងឈួត អញអញអញលាមុខណាមក អើយសបាយអាប្រហោពោះប៉ិនក្តិនជលអា ហ៎ អញលាបម្សៅអាយអញលាបម្សៅអាយអញលាបម្សៅអាយទៅណាឈួតនេះ នេះបាឆ្អាត អញដូចទេពអក្សរមកពីលើឋានសួគ៌ អេ អី កម្មពីកម្មសុំលេងហើយ អញអត់ឲ្យលេង កុំឲ្យវាលេងវាឈួត ព្រោះអ្វី មានស្អីទេអញអត់ចង់ឲ្យលេងអញទេអាតា អាអាតាញ៉ៃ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 ដូចគួតចឹង លេងឯងហ្នឹង លេងលេងទៅលើណា នេះស៊ីនំមួយ ស៊ីនំប៉ាវអត់ អញស៊ីនំប៉ានឹងមួយ ណែស៊ីនំប៉ាវអត់ ជិះខ្លួនឯងហ្នឹង ណា ជិះម៉ូតូមួយអញហើយ អើជីជីជីតាជីតា ជី មក ជីណាជីណាជីអញឡើងជីពីមុខ ជិះ អើជីពីមុខអញជីពីក្រោយតោះ អេ លេង ជិះជិះពីមុខទៅអត់រួចទេកល់ដុំថ្ម ជីបែបមុខទៅមក អា អាខាងនេះ ខាងហ្នឹងដុំមកទៀតហើយ ជីយ៉ាងជីជីឯងជីបែរមកទៅណោះហើយ អា អាតា អា អាជីសេសេ អាអេ ចាប់វាបោះចោលនងទឹកអី អើ តើលេងនេះលេងនេះមិននេះត្រូវមួយ ចុះខាងនេះគឺកម្រិតស្រាល អូចឹងហ៎ បាទបាទបាទហើយចំណែកបងស្រីខាងនេះ អនហា គាត់វិគាត់វិកលចរិតហ្នឹងគឺដោយសារប្តីគាត់ធ្វើបាប គាត់ស្អាតបាតតាមគ្រូ ប្រើប្រាស់អំពើហិង្សាក្នុងគ្រួសារវាយដំចំធាក់រហូតដល់ខូចប្រព័ន្ធប្រសាទអញ្ចឹងណាបង អាណិតគាត់ណាលោកគ្រូ បាទហើយខាងខាងនេះវិញបងប្រុសខាងនេះណា ចាបងប្រុសខាងនេះ បាទគាត់អឺបកលចរិតហ្នឹងដោយសារជិះម៉ូតូអត់ប្រើមួកសុវត្ថិភាពម្ដាយដួលបោកក្បាលរហូតដល់អញ្ចឹង ចា បាទ ចឹងណាណា ហ្នឹងហើយ ចឹងបានថាការជិះម៉ូតូបើកបរត្រូវមានមុខសវត្ថភាពនឹងបើមានមុខសវត្ថភាពប្រហែលជាជិះផុតពីតសៃប្រសាទដែរនេះណា បាទបាទ អើយអាណិតណាស់ណា អាណិតពួកគាត់ហ្នឹងលោកគ្រូ បាទណាស់ណាស់ មិនអីទេណាលោកគ្រូ បាទ ខ្ញុំនឹង អេ ផ្ដល់រាល់ខែណាចំនួន3លានណា បាទអរគុណ ចា ណាស់ ជួយខាងលោកគ្រូ ការហូបចុករបស់គាត់ណាណ៎អើយ អូយ នៅឃើញហ៎ដល់ម៉ោងហូបបាយដល់ម៉ោងហូបបាយ ទៅពុក អេអញទៅស៊ីអញអត់ស៊ីទេ អើយទៅពេក លោកគ្រូចង់មក មកបែរ ចុះពួកគាត់លោកគ្រូ ខាងហ្នឹងបែបបែបបកលចរិតទៀតហើយ វាសួរគូពេក អូអូអូយ ម៉ែតែខ្ញុំមិនឈួតទេម៉ែ ជួយមើលកូនខ្ញុំមានតាមមួយថ្ងៃកន្លះខ្ញុំប្រាប់គូពេកឯងណាវាមកធ្វើយំអាបកាច់បកាច់ ចាក់ខ្លាំងឲ្យគាត់មកជួយចាក់ខ្លាំង ឯងទៅជួយខ្ញុំកូនមានចាំមួយទេ អើយពួកឯងចាក់មកគេទៅជាពួកឯងឈួតវិញនេះ នាង ពុក នាងឯងជួយមើលកូន ទេ កូនខ្ញុំមានចាំមួយនឹងនាង ខ្ញុំអត់កលចរិតទេពួកឯងទៅវិញចឹងទៅជាពួកឯងឈឺវិញនេះ គាត់គាត់បកលចរិត មានចាំមួយទេ ពុកខ្ញុំអត់អីទេ គាត់គាត់ចរិតយូរនៅបង មែនទេគាត់សវឹងគាត់ខឹងខ្ញុំហ្នឹងគាត់ថាខ្ញុំបកល ណែ ចរិត ណែណែអ្នក ណាឈួតប្រកបឡើយនេះខ្ញុំ មិន វិញ ប្តីអ្នកឯងចឹងយូរនៅ អូគាត់ទឹមថ្មីថ្មីហ្នឹងទេ កូនខ្ញុំមានចាំមួយនឹង អត់ទេ ពួកឯងជួយមើលកូនខ្ញុំមានចាំមួយនឹងទេ ពុកអើយពុកបាច់ឆ្មាក់ខ្ញុំទេ អំទៅ បើកូនខ្ញុំមិនមិនទៅខ្ញុំប្រាប់ ឯងឯងហើយកូនឯងកូនអាណិតគាត់ណាលោកគ្រូជួយក ូនខ្ញុំមានចាំមួយនឹងជួយមើលកូនខ្ញុំផង ជួយកូនខ្ញុំ ណែគាត់ តែបងគាត់គាត់មិនណា ខ្ញុំនិយាយសិន គាត់ប្រាប់ខ្ញុំមួយមួយ និយាយគាត់មានអាការៈអញ្ចឹងយូរហើយអាក្មួយ អត់ទេគាត់អត់អីទេគាត់ទៅផឹកគាត់ខឹងគាត់ខូចចិត្តខ្ញុំមិញគាត់ថាខ្ញុំនឹងឈួតតែពិតខ្ញុំចូលចិត្តសំដែងរឿងខ្ញុំចង់ស្វែងរកសិល្បៈហ្នឹង កូនខ្ញុំ អត់ទេពុក ឯងឯង អត់ទេតតត គាត់ចង់ធ្វើអ្នកសំដែងរួចគាត់ថាឈួត កូន គាត់ ខ្ញុំ ថាខ្ញុំ ឈួត គាត់គាត់គាត់ អត់អីទេចឹងមីជើញយកកូនយកគាត់ទៅផ្ទះ គាត់ វិញចុះ គាត់ស្វឹងនេះមក ជួយយកកូនខ្ញុំទៅពេកកូនខ្ញុំមានគួតទៅយកទៅ អាយអើយលោកអូយខ្ញុំបងហាមើលមើលកូនឥឡូវ ជួយយកកូនខ្ញុំ ខ្ញុំតម៉ែមកលើម៉ែ ជួយយកកូនខ្ញុំទៅពេកកូនខ្ញុំមិនមិនទេ អធិស្ឋានអធិស្ឋានលោកគ្រូពេទ្យ បាទបាទបាទ កូនមកមើលឥឡូវប្តី បាទបាទ វិញ ចេញអ្នកមីងខ្ញុំក៏អស់សំណោចដែរពេលដល់ពេលមែនតើគាត់ថាកូនតែចូលចិត្តសិល្បៈសំដែងចឹងក៏គាត់ថាឈួតដែរតែចឹងចង់ឈួតឡើងពេក លោកគ្រូកូនគាត់ហ្នឹងចូលចិត្តសម្ដែងសិល្បៈ បាទ គឺថាគាត់និយាយម្នាក់ឯងសម្ដែងម្នាក់ឯងចឹងគាត់ថាកូនគាត់នឹង បាទ ឈួតហ៎ ចឹងខ្ញុំអរគុណណាស់ដល់បង តែ ប្រុស ខ្ញុំច្រឡំឲ្យឈួតហ្នឹងនេះ ខ្ញុំថាអើយឈួតដែរមិញ ខ្ញុំថាចឹងដែរហ្នឹងមិញ អរគុណណាស់ណាបងណា ហ្នឹង ដែលបានជួយឧបត្ថម្ភដល់មណ្ឌលរបស់ខ្ញុំបាទ ចា៎ ចឹងបងប្អូនដែលមិនទាន់មានគ្រួសារបាទសូមអឺពាក់មួកសុវត្ថិភាពណាមុនធ្វើដំណើរទៅណាមកណាពាក់មួកសុវត្ថិភាពកុំប្រើប្រាស់អំពើហិង្សានិងកុំជក់គ្រឿងញៀនជាដាច់ខាត បាទ បាទ ណាស់ អរគុណណាស់រឿងកំប្លែងខ្លីសន្មតតែចប់រកកំហុសខុសឆ្គងក៏សូមមេត្តាខន្តីអភ័យ